ជាសូមគោរពជំរាបសួរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដាននូវព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាចាខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានមួយលើកមកជំរាបជូនដែលមានចំណងជើងថាពិសាលហុងទុំអាចជួយការពារពីជំងឺបេះដូងមហារីកពោះវៀនធំនិងទប់ស្កាត់ជំងឺឈឺសន្លាក់ឆ្អឹងបានផងដែរចាចា៎ហើយមុននឹងនាងខ្ញុំជម្រាបជូនសូមបងប្អូនកុំភ្លេចជួយ like share និងចុច subscribe រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗចា៎ការពារជំងឺបេះដូងល្ហុងសម្បូរទៅដោយវីតាមីន C E និង A ទាំង3នេះគឺជាសារធាតុប្រឆាំងនឹងអុកស៊ីតកម្មដ៏ខ្លាំងបំផុតត្បិតវាអាចជួយទប់ស្កាត់ការធ្វើអុកស៊ីតកម្មរបស់កូឡេស្តេរ៉ុលសូមបញ្ជាក់ថានៅពេលកូឡេស្តេរ៉ុលអាចធ្វើអុកស៊ីតកម្មបានពេលនោះវានឹងអាចធ្វើឲ្យស្ទះសរសៃឈាមនិងបង្កើតបានជាការគាំងបេះដូងឬដាច់សរសៃឈាមក្នុងខួរក្បាលជួយសម្រួលដល់ការរំលាយអាហារសារធាតុចិញ្ចឹមរបស់ផ្លែល្ហុងក៏បានបង្ហាញពីផលប្រយោជន៍ផ្សេងមួយទៀតផងដែរនោះគឺទប់ស្កាត់ជំងឺមហារីកពោះវៀនធំសារធាតុសរសៃរបស់វាមានលទ្ធភាពប្រមូលចងសារធាតុពុលដែលបង្កឲ្យទៅជាមហារីកនៅក្នុងពោះវៀនធំហើយយកទៅរក្សាទុកឲ្យឆ្ងាយពីកោសិកាពោះវៀនធំចា៎ជួយប្រឆាំងនឹងការរលាកអង្គឈាមនឹងរបស់ផ្លែល្ហុងបានត្រូវបង្ហាញថាសមត្ថភាពជួយបន្ថយការរលាកនិងធ្វើឲ្យឆាប់ជាសះស្បើយពីការរលាកជួយបង្កើនកម្លាំងធម៌ពលដល់ប្រព័ន្ធសាមរបស់រាងកាយជួយការពារប្រឆាំងនឹងជំងឺសន្លាក់និងឆ្អឹងនិងជួយឲ្យសួតមានសុខភាពល្អចាហើយអត្តបទដែលនាងខ្ញុំលើកមកជម្រាបជូនពេលនេះចាគឺមានតែប៉ុណ្ណឹងចាសូមអរគុណសូមជម្រាបលា